តិចមកគឺសោះថាចាំងនំថ្នោតនំនឹងធ្វើពីអីចុងធ្វើពីថ្នោតអង្គយើងចឹងហើយនឹងដូងហើយអ៊ំធ្វើខ្លួនឯងខ្ញុំធ្វើខ្លួនឯងអានេះធ្វើប្រហែលធ្វើតែមួយថ្ងៃហើយឬក៏មិនធ្វើយើងធ្វើបើសិនណាយើងត្រាំអង្គបានរីកទៅកិនភ្លាមលាយទៅ1 ម៉ោងអីឡើងម៉ោងព្រោះយើងអត់ដាក់មេដាក់អីទេយើងយកថ្នោតហ្នឹងធ្វើមេមកបាទអត់តែថ្នោតឡើងយើងលាយទៅហើយម៉ាបាទឡើងតែយើងកោសដូងសឹងមិនតាន់ញ៉ាំអត់ញ៉ាំដូចងាញ់ទទួលមួយពីអ៊ំមួយពីទទួលពីអ៊ំមួយអរគុណតែគេនេះអ៊ំវាទុកជាផ្សារចាតែបាន10រៀលយើងមិនបាច់កាត់ទេគឺដឹងតែដាក់10រៀលនេះអ្នកបកប្រែថាចេះចិត្តអូយឆ្ងាញ់ណាស់ឆ្ងាញ់ហ៎ចូលយកឲ្យកៅថាមកៅអត់អត់ហើយកៅតែអាចអត់ចំណេញលីងមកមិញទេពូខ្ញុំទៅគ្រូមកជើងគ្រូ
Hello. Hello.